Radio Free Asia. មេបកកណ្ដាលអំណាចលោករដ្ឋមន្ត្រីហ៊ុនសែនប្រកាសប្រឆាំងដាច់ខាតចំពោះរដ្ឋទាំងវើជាជ្រែកពីមជ្ឈដ្ឋានបរទេសណាដែលហ៊ានលូកដៃចូលក្នុងដំណើរការអនុម័តច្បាប់អង្គការសមាគមនិងច្បាប់សហជីពការថ្លែងគាំទ្រសក្តីពេញច្បាប់នេះធ្វើឡើងក្នុងខួបលើកទី60នៃការបង្កើតគណៈបកប្រជាជនកម្ពុជាដែលមានសមាជិកចូលរួមជាង 10,000 នាក់គណៈបកប្រជាជនកម្ពុជាគាំទ្រការបង្កើតច្បាប់ស្តីពីសមាគមនិងអង្គការមន្ត្រីរដ្ឋាភិបាលនិងច្បាប់ស្តីពីសហជីពដើម្បីការពារប្រជាជនសេរីភាពនិងផលប្រយោជន៍របស់សមាគមអង្គការមន្ត្រីរដ្ឋាភិបាលនិងសហជីពទាំងអស់និងផលប្រយោជន៍សាធារណៈព្រមទាំងជាទីអរតេកណតារបស់អង្គការទាំងនេះក៏ប្រព្រឹត្តប្រកបដោយប្រសិទ្ធភាពប្រកាសគោលការណ៍និតិរដ្ឋនិងអភិបាលកិច្ចការការប្រកាសគាំទ្ររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំពោះសក្តីព្រៀងច្បាប់ដ៏ចម្រូងចម្រាសនេះស្របពេលដែលក្រុមអង្គការសង្គមស៊ីវិលសហជីពប្រសង់សហគមន៍នានាកម្មកម្មនិងប្រជាពលរដ្ឋដែលមកពីគ្រប់វិស័យប្រមាណ500នាក់ធ្វើយុទ្ធនាការប្រឆាំងសក្តីព្រៀងច្បាប់នេះនៅខាងមុខរដ្ឋសភានៅព្រឹកថ្ងៃទី28មិថុនាប្រធានផ្នែកសិទ្ធិមនុស្សនិងច្បាប់របស់អង្គការការពារសិទ្ធិមនុស្សអាតហុកលោកនីចរិយាយល់ថាការសម្រេចចិត្តគាំទ្ររបស់មេបកកណ្ដាលអំណាចចំពោះសក្តីព្រៀងច្បាប់សមាគមនិងអង្គការមិនមែនរដ្ឋាភិបាលជាច្បាប់ដែលប្រឆាំងពីគោលការណ៍គណបកប្រជាជនកម្ពុជាខ្ញុំគិតថាគួរតែគណបកប្រជាជនពិចារណាឡើងវិញនៅការអនុម័តច្បាប់នេះគឺថាថ្ងៃនេះជាថ្ងៃកំណើតរបស់គណបកប្រជាជនដឹងហើយថាមុននឹងគណបកប្រជាជនដែលបង្កើតឡើងនៅក្នុងរយៈពេល40ឆ្នាំជាងមុននេះថាតើឈរលើមូលដ្ឋានអីគឺឈរលើមូលដ្ឋានការពារវណ្ណៈកម្មករវណ្ណៈកសិករប៉ុន្តែច្បាប់ដែលគណៈបកប្រជាជនដាក់មកឲ្យរដ្ឋសភាអនុម័តនេះគឺជាច្បាប់សម្រាប់វណ្ណៈកម្មករសម្រាប់វណ្ណៈកសិករអញ្ចឹងវាផ្ទុយអំពីគោលការណ៍របស់គណៈបកប្រជាជនពីដើមពី30-40ឆ្នាំមុនឆ្ងាយណាវាផ្ទុយគ្នាឆ្លាស់តែម្ដងអញ្ចឹងអ្វីដែលលោកនាយករដ្ឋមន្ត្រីលើកឡើងថាច្បាប់នេះធ្វើឡើងដើម្បីគ្រប់គ្រងសមាគមអង្គការមិនមែនរដ្ឋាភិបាលជៀសវាងកុំឲ្យមានអំពើភេរវកម្មជៀសវាងកុំឲ្យមានអំពើពុករលួយជៀសវាងកុំឲ្យមានអំពើអនាធិបតេយ្យនៅក្នុងសង្គមខ្ញុំគិតថាអ្វីដែលនាយករដ្ឋមន្ត្រីលើកឡើងវាគ្មានហេតុផលអីទាល់តែសោះបាទតោះជុំទី1បាទក្រុមអ្នកតវ៉ាសម្ដែងក្តីព្រួយបារម្ភពីការគៀបសង្កត់អង្គការសង្គមស៊ីវិលនៅក្រៅពេលសក្តីពេញច្បាប់នេះត្រូវបានសភាអនុម័តពួកគេប្រមានថានឹងឈប់បោះឆ្នោតឲ្យគណៈបកនយោបាយណាដែលជំរុញឲ្យមានការអនុម័តសក្តីពេញច្បាប់ស្ដីពីសមាគមអង្គការមិនមែនរដ្ឋាភិបាលនិងច្បាប់សហជីពទៀតផងបច្ចុប្បន្នសក្តីព្រៀងច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលកំពុងស្ថិតនៅគណៈកម្មការទី6គឺជាគណៈកម្មការនីតិកម្មនិងយុត្តិធម៌នៃរដ្ឋសភាខ្ញុំរ៉ាន់សំណាងវិទ្យុអាស៊ីសេរីភ្នំពេញ